ស្វាគមន៍មកកាន់ DAP Plus News ក្រសួងសុខាភិបាលកំណត់យកមន្ទីរពេទ្យចំនួន4ក្នុងរាជធានីភ្នំពេញធ្វើជាកន្លែងចាក់វ៉ាក់សាំង COVID-19 ចាប់ពីថ្ងៃទី10ខែកុម្ភៈនេះតទៅលោកមុំប៊ុនហេងរដ្ឋមន្ត្រីក្រសួងសុខាភិបាលនិងជាប្រធានគណៈកម្មាធិការអន្តរក្រសួងដើម្បីប្រយុទ្ធនឹងជំងឺកូវីដ -19 នៅថ្ងៃទី8ខែកុម្ភៈឆ្នាំ2021នេះបានបញ្ជាក់ពីការរៀបចំការចាក់វ៉ាក់សាំង Sinopharm របស់ចិនបង្ការជំងឺកូវីដ -19 ជូនអិសរជនជាន់ខ្ពស់ដែលមានអាយុចាប់ពី18ឆ្នាំដល់59ឆ្នាំដោយស្ម័គ្រចិត្តចាប់ពីថ្ងៃទី10ខែកុម្ភៈឆ្នាំ2021នេះតទៅនៅទីតាំងមន្ទីរពេទ្យចំនួន4សេចក្តីប្រកាសព័ត៌មានរបស់ក្រសួងសុខាភិបាលបញ្ជាក់ថាការរៀបចំការចាក់វ៉ាក់សាំងនេះគោរពតាមប្រសាសន៍របស់សម្តេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជានាសន្និសីទសារព័ត៌មាននៃពិធីប្រគល់ទទួលអំណោយវ៉ាក់សាំង Sinopharm ពីរដ្ឋាភិបាលនិងប្រជាជនចិនកាលពីថ្ងៃទី7ខែកុម្ភៈឆ្នាំ2021លោករដ្ឋមន្ត្រីបានបញ្ជាក់ថាការចាក់វ៉ាក់សាំងនេះនឹងប្រព្រឹត្តទៅចាប់ពីថ្ងៃទី10ខែកុម្ភៈឆ្នាំ2021ទៅតាមទីតាំងដូចខាងក្រោមទី1មន្ទីរពេទ្យកាឡាម៉ែតសម្រាប់អិសរាជជនជាទេសរដ្ឋមន្ត្រីរដ្ឋមន្ត្រីរដ្ឋលេខាធិការឬមានឋានៈស្មើទី2មន្ទីរពេទ្យព្រះអង្គឌួងសម្រាប់អិសរាជជនជាអនុរដ្ឋលេខាធិការឬមានឋានៈស្មើទី3មន្ទីរពេទ្យមិត្តភាពខ្មែរសូវៀតសម្រាប់អិសរាជជនជាអភិបាលនៃគណៈអភិបាលរាជធានីខេត្តនិងទី4មន្ទីរពេទ្យកុមារជាតិសម្រាប់អ្នកសារព័ត៌មាន